nèព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គជាទេពក្រៃលែងជាងទេពទាំងឡាយមិនបានព្រះអង្គក្រៃលែងជាងទេពមកពីអីក្នុងពេលហ្នឹងព្រះអង្គនៅតាវតឹងអញ្ចឹងមានទេវតាអញ្ចឹងព្រះអង្គក្រៃលែងជាងពួកទេវតាហ្នឹងអញ្ចឹងណាគាត់ណាហើយទេវតាហ្នឹងនៅណាទេវតាហ្នឹង10000ចក្រវាល10000ចក្រវាលទេវតាដែលពីដើមពីការព្រះអង្គនៅជាសន្តតទេវបុត្រនោះនឹងអញ្ជើញព្រះអង្គឲ្យព្រះអង្គមកចាប់បដិសន្ធិទេវតាពួកទេវតាហ្នឹងអារតនីព្រះអង្គឲ្យមកបដិសន្ធិហើយដល់ព្រះអង្គបានព្រះហើយគេដឹងណាពួកគេទេពហ្នឹងទៅឡើងសម្ដែងឡើងទៅសម្ដែងធម៌ផុសហ្នឹងអញ្ចឹងព្រះអង្គជាទេពនៅបើទៅព្រំព្រះអង្គក្រៃលែងជាងព្រំអញ្ចឹងណានឹងនៅមនុស្សព្រះអង្គក្រៃលែងជាងស្ដេចមនុស្សទៅទៀតអញ្ចឹងណានឹងអញ្ចឹងក្នុងនេះជាទេពណានឹងណាព្រះអង្គជាទេពក្រៃលែងជាងទេពទាំងឡាយកាលបើពួកទេពទាំងឡាយបានធ្វើការគោរពបូជាហើយព្រះអង្គទ្រង់មានព្រះសង្វរៈដ៏ហ្មត់ចត់អញ្ចឹងព្រះអង្គណាហ្នឹងហើយទ្រង់មានវិរិយៈដ៏ធំវិរិយភាពដ៏ធំទ្រង់ស្វែងរកនៅគុណគឺអីគុណគឺសម្មាសម្ពោធិញ្ញាណណាសัพពញ្ញុតញ្ញាណណាហ្នឹងហើយព្រះអង្គជាអិសីអង្គទី7ដឹងហើយទី7គាត់ពីណាមកអត់ដឹងណាវិបស្សីមកវិបស្សីអង្គទី1មកគាត់ពីអង្គពីវិបស្សីសិក្ខីសភូហ្នឹងវេសភូហ្នឹងកកុសន្ធៈកោណាគមនៈកសបៈសមណគោតមអង្គទី7ហ្នឹងឯទី7ព្រោះទ្រង់រំលត់នាមនិងរូបមិនលត់នេះតែមកគឺថាវាអស់របស់ព្រះអង្គណាហ្នឹងហើយបានដាច់ស្ដាច់ហើយការទ្រង់សម្ដែងយមកៈអភិធម្មទី7កពិលកពីទី7ណាយមកៈបករណៈចប់ហើយទើបទ្រង់សម្ដែងបករណៈទី7គឺមហាប្រធានហ្នឹងឯណាដែលជាលំដាប់របស់យមកៈបករណៈនោះដោយព្រះធម្មទេសនាដែលប្រដាប់ដោយន័យដ៏ជ្រៅក្រៃលែងអញ្ចឹងណាអានេះអញ្ជើញពុទ្ធបរិស័ទឲ្យយកចិត្តទុកដាក់ណាហ្នឹងហើយចាបកណៈកពីចាអស់មុនគេបណ្ណមុនគេអស់មុនគេហ្នឹងអស់មហាប្រធានមុនអញ្ចឹងណាបាត់មហាប្រធានបាត់បន្ទាប់ពីមហាប្រធានមកយមកៈហើយយមកៈមកបានកថាវត្ថុមកបានបុគ្គលបញ្ញត្តិមកបានធាតុកថាវិភាំងធម្មសង្កណីអញ្ចឹងណារួចមកបានបាត់ប្រសូតដែរសូត្រនឹងបាត់ពីលើចុះមកទៅបាត់នៅសល់តែជាតិដកឯងអញ្ចឹងណាហ្នឹងហើយសល់តែវិន័យអញ្ចឹងបានតែលោកសម្ដែងនៅវិន័យជាឫសគល់នៃសាសនាអញ្ចឹងណានឹងបរិយ័តជាឫសគល់នៃសាសនា